តម្លៃគឺត្រឹមតែ4លានជាងតែប៉ុណ្ណោះបងបងតាគ្នាបងបងនឹងទទួលបានជាមួយនឹងប្រភេទអីវ៉ាន់ថ្មីកែដែលមានការធានាជូនបងបងរយៈពេល1ឆ្នាំពេញតែម្ដងបងជំរាបសួរសួស្តីដល់បងប្អូនអតិថិជនទាំងអស់គ្នាដែលតែងតែគាំទ្រជាមួយនឹងហាងហុកលីមីងខ្ញុំបងប្អូនទាំងគ្នាសម្រាប់បងប្អូនអតិថិជនទាំងអស់គ្នាដែលគាត់មានចំណាប់អារម្មណ៍ចង់បានជាមួយនឹងប្រភេទឈុតតម្លៃ4លានជាងតែគាត់អត់ចង់បានជាប្រភេទអីវ៉ាន់មួយទឹកគាត់អាចជ្រើសរើសជាមួយនឹងឈុតដែលខ្ញុំបានថតនៅក្នុងវីដេអូនេះបានតម្លៃ4លានជាងដូចគ្នាក៏ប៉ុន្តែជាប្រភេទអីវ៉ាន់ថ្មីកែដែលមានការធានាជូនបងប្អូនរយៈពេល1ឆ្នាំពេញទាំងប៉ុងទាំងម៉ាស៊ីនតែម្ដងបងបងតម្លៃគឺត្រឹមតែ4លានជាងតែប៉ុណ្ណោះបងប្អូនទាំងគ្នាធានាចូលមកមករយៈពេល1ឆ្នាំពេញទាំងប៉ុងទាំងម៉ាស៊ីនបងបងទាំងអស់គ្នាជាប្រភេទអីវ៉ាន់ថ្មីកែដែលយើងមានលក់នៅខាងហុកលីមួយខ្ញុំទាំងពីរសាខាដែលសាខាទី1គឺស្ថិតនៅខេត្តបាត់ដំបងនៅជិតនឹងរង្វង់មូលនៃរំសាយសក់ហើយនៅសាខាទី2គឺនៅខាងស្រុកមរស័យទៅមករោងម៉ាស៊ីនតុងភាពបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនអតិថិជនដែលគាត់មានចំណាប់អារម្មណ៍ចង់បានជាប្រភេទឈុតថ្មីតម្លៃ4លានជាងបងមកជ្រើសរើសជាមួយនឹងឈុតនេះបានបងប្អូនទាំងគ្នាសម្រាប់តម្លៃ4លានជាងហ្នឹងគឺយើងមានពីរប្រភេទមានម៉ាស៊ីន12សេះដូចនៅក្នុងវីដេអូនេះហើយនិងម៉ាស៊ីន14សេះអញ្ចឹងបងបងអាចជ្រើសរើសបានតម្លៃគឺខុសគ្នាតិចតួចទេក៏ប៉ុន្តែគឺ4លានជាងដូចគ្នាបងបងអញ្ចឹងបើសិនជាបងបងបើសិនជាបងបងចង់បានជាប្រភេទ12សេះក៏បានឬក៏14សេះក៏បានដែរបងបងទាំងគ្នាតម្លៃ4លានជាងដូចគ្នាគ្រាន់ថាខុសកតុយគ្នាតិចតួចចឹងបងបងដោយសារតែមួយ12ហើយមួយទៀត14អញ្ចឹងបើសិនជាបងចង់ដឹងព័ត៌មានលម្អិតបងបងធ្វើការ chat ចូលទៅក្នុង Facebook Page ហុកលីនំសាយសក់ខេត្តបាត់ដំបងក៏បានឬមួយក៏អាចទាក់ទងតាមរយៈលេខទូរស័ព្ទដែលយើងបានដាក់នៅខាងលើវីដេអូនេះក៏បានដែរបងបងគឺតម្លៃត្រឹមតែ4លានជាងទេមានការធានាជូនបងមករយៈពេល1ឆ្នាំពេញទាំងប៉ុងហើយនិងម៉ាស៊ីនតែម្ដងអញ្ចឹងបើសិនជាបងបងអតិថិជនដែលគាត់មានតម្រូវការត្រូវការជាប្រភេទឈុតថ្មីកែតម្លៃ4លានជាងបងបងជ្រើសរើសជាមួយនឹងឈុតនេះបាន។